bởi dương chỉ đáy đang bật tẹt đáy đang với nháពេលដែលយើងទទួលដាតភ្លើងងាយក្តៅហើយតែដកចេញបន្តិចក៏ងាយនឹងត្រជាក់វិញដែរអញ្ចឹងប្រហែលជាប្អូនគឺនៅក្នុងប្រទេសដែកដែលស្ដើងបែបហ្នឹងតែបើដែកគេក្រាស់គឺទទួលដាតភ្លើងមិនងាយក្តៅភ្លាមទេក៏ប៉ុន្តែបើបានតែក្តៅហើយក៏មិនងាយត្រជាក់វិញដែរអញ្ចឹងគឺវាទាមទារឲ្យយើងកសាងមូលដ្ឋាននៅក្នុងខ្លួនរបស់យើងហើយអាហ្នឹងបងអូនកុំទៅកើតទុកកុំទៅឈឺចិត្តស្អិតទ្រូងអីពេកតើណាមនុស្សភាគច្រើនក៏ឆ្លងកាត់ដំណាក់កាលនឹងដូចគ្នាប៉ុន្តែឲ្យយើងមានមូលដ្ឋាននៃការពិចារណាដោយខ្លួនឯងថាបើយើងមានគោលដៅស្រឡាញ់អ្វីដែលយើងកំពុងរៀនហ្នឹងហើយយើងមើលឃើញប្រយោជន៍ពីមុខវិជ្ជាហ្នឹងគូជឿថាមិនងាយបោះបង់ទេមែនទេបងប្អូនមែនអត់បាទតែបើទៅរៀនមុខវិជ្ជាហ្នឹងដោយសារតែសម្ពាធពីអ្នកខាងក្រៅនៅពេលដែលអ្នកហើយយើងទៅរៀនយើងធុញយើងពិបាកចិត្តយើងណារៀនអីនឹងរៀនអីសួរឲ្យមករៀនអីម៉ែជិះអញ្ចឹងនៅពេលដែលលែងមានសម្ពាធពីខាងក្រៅយើងអាចនឹងលែងទៅរៀនដោយសារយើងធ្វើដោយសារសម្ពាធពីខាងក្រៅដែលវាមិនផុសចេញពីខាងក្នុងដោយក្តីស្រឡាញ់របស់យើងហើយយើងក៏អត់មើលឃើញពីប្រយោជន៍ដែលកើតចេញពីមុខវិជ្ជាហ្នឹងឬក៏ពីជំនាញហ្នឹងឬក៏ពីការងារហ្នឹងដែរមែនទេអាហ្នឹងមនុស្សយើងធ្វើឲ្យធ្វើទៀតនៅពេលដែលយើងស្រឡាញ់ពេញចិត្តនៅពេលដែលយើងធ្វើទៅវាបានរង្វាន់ហើយបើយើងមើលមិនឃើញរង្វាន់ពីការរៀនផងហ្នឹងរឿងអីដែលយើងទៅយកចិត្តទុកដាក់អញ្ចឹងបណ្ដោះនៅក្តីស្រឡាញ់ចំពោះអ្វីដែលយើងរៀនហើយបណ្ដោះនៅក្តីស្រឡាញ់ចំពោះអ្វីដែលយើងធ្វើបាទហើយយើងផ្ទៀងផ្ទាត់មិនមែនមានន័យថាយើងមិនអាចផ្លាស់ប្ដូរទេបាទអញ្ចឹងអាហ្នឹងគឺជាចំណុចមួយដែលយើងត្រូវយកចិត្តទុកដាក់បាទអញ្ចឹងចំពោះលោកគ្រូអាហ្នឹងវាជាបទពិសោធន៍ជាក់ស្ដែងហើយយើងកុំវិនិច្ឆ័យអ្វីមួយដោយការសន្មត់ផ្អែកទៅលើកម្រិតនៃការយល់ដឹងរបស់យើងត្រឹមប៉ុណ្ណឹងដោយយើងអត់បានស្រាវជ្រាវពេលខ្លះមុខវិជ្ជាហ្នឹងមានសក្តានុពលណាជំនាញហ្នឹងមានសក្តានុពលណាប៉ុន្តែយើងកែក្នុងដងមិនដែលដឹងរឿងហ្នឹងផងហ្នឹងហើយដល់ពេលទៅមកផ្អើលរៀនមកផ្លែតហើយឬក៏កាលទៅរៀនហ្នឹងមានមនុស្សដែលយើងលួចស្រឡាញ់ហ្នឹងកំពុងរៀននៅហ្នឹងដែរប៉ុន្តែបានប្រហែលថ្ងៃមកគេឈប់គេដូរថ្នាក់ដូរអីបាត់យើងបោះបង់សាលាព្រោះស្នេហ៍យើងឃើញទេអាហ្នឹងខ្ញុំចង់និយាយដល់ហ្នឹងមែនទេប៉ុន្តែបិទតែមិនដឹងចោះបាទនិយាយវាមិនអស់ថ្មទេតែនិយាយមិនស្រួលវាអាចអស់ថ្មិញបាទអញ្ចឹងអាហ្នឹងគឺវាអត់បាននាំយើងឲ្យរីកចម្រើនទេបាទណាអញ្ចឹងគឺយើងត្រូវតែបើកចិត្តយើងឲ្យទូលាយបន្តិចហើយយើងស្រាវជ្រាវមើលអ្នកណាធ្លាប់រៀនមុខវិជ្ជាហ្នឹងហើយអ្នកណាធ្លាប់ជោគជ័យដោយសារមុខវិជ្ជាហ្នឹងហើយគេនឹងរីកចម្រើនទៅដល់ណាសក្តានុពលនៃមុខវិជ្ជាហ្នឹងឬក៏នៃអាជីពហ្នឹងឬក៏នៃការងារហ្នឹងវាយ៉ាងម៉េចណោះនេះឲ្យវាមានទម្លាប់ស្រាវជ្រាវឲ្យមានទម្លាប់ចេះស៊ើបអង្កេតថែមតិចមើលបាទស៊ើបអង្កេតមុខជំនាញស៊ើបអង្កេតមុខវិជ្ជាស្រាវជ្រាវមុខជំនាញស្រាវជ្រាវមុខវិជ្ជាហ្នឹងទៅដើម្បីបានស្ដាប់នូវដំណោះស្រាយល្អបទពិសោធន៍ជីវិតដ៏សម្បូរបែបការលើកទឹកចិត្តសូម download KSH Mobile App តាមរយៈ App Store និង Play Store ឬតាមរយៈ QR Code ឥឡូវនេះ KSH Mobile App រៀនបានគ្រប់ពេលវេលាគ្រប់ទីកន្លែង